ัวบองโอนชนรวมเชียร์แบบสับปัจจุปฏิวัติการชุบแต่งขนมส่งแต่งกระสอบประเทศยวนโฮจิมินห์มีนบ่มน้องเล็บเจ้าตัดใดมาตั้งปีเป็นบารังในจุดราดูฉันรุ่ยโดนทอยปีดูฉันมองมาเลยตู้เชียร์เป็นสามิสัตว์สุดแนวชนะมือความปรับบัวโดยฮาสปูนและดำเรืออ่อนของตบยวนเก่งปีปฏิคมาปีปฏิเลี้ยงโฮจิมินห์นั่งทำมันลงในแต่มันโตเบาปัญชาปัญชาปัญชาพวกประเทศลาวยังเสียลุแต่เมียนประปุนยวนชมัวมันเล็กรอโฮดชลวดอยู่ไว้มาได้เชียร์แปรมหาสัตยานิโกสมะลงลวนหาจันเบาสรบบคอมมิวนิสต์มาเสร็จตรงชวนหลายดาวเสียนุระบบตอนหาระบบอำนาจบางคลายเจ็บรักสังกามันเตรมแต่มันเห็นบังคับมาอยู่เจงติดตัดในขมายปนเต้แต่ปานช่วยคบกันรวยและอ่อนเยี่ยกงเลยเลยตัดในขมายปลายตัดในขมายโจตเวียนยวนขางขบงหายไปเจียเห็นในองค์การสหประชาชาติลำลางลอยประเทศอินเดียกันและปูโรนเลยอ่ำลงชนะมวยปอนประมาณ60 ปีเอาเจ็งปีสกมายได้เกมออกรวดมือปอร์นาเพียบตัดในขมายกมออยเมียนตอบปอร์ตีเจ็บแฟตตอบยวนในเรื่องสกมายคือลำไปเสียนุครวนไอผมมีสไรเพียบเพื่อไว้ไว้สักแต่กบ้าจัดในชนะมวยปอนประมาณ90 มวยนิดเดียวคือทั้งไงมาไพ่ไปตัวละปันตราเซียนเกปันดับเรืออ่อนยวนเปลี่ยนเปลี่ยนใจปิสรกมายแต่ดับไปปันสาวรีดหลังวัดเสียนุยวนหนังฮอนแซนซอนซานซอมหลังซีรันรัตละปันนอกเลียได้อังกาสหประชาชาติมาดองเตี้ยกล่าวปีเกปันรีดจอมช่วยตรวจตราการบัญชนาชนะเหมือนความประมุ่นรายการสับใบเมาดับไปเสียนุอาจบังการเจริญในยมติปีปันสาวรีดเจริญติปีได้เก็บเพียบหนุ่มคลายสำหรับบำราหมายจิตายวนเชมวยคนแสนปักประเจจุนยวนได้ยวนไปอายบังโตบังเริงยวนนกปฏิกันและสกมายนักน้องแข่งรับเรียงปารีมือปวนประมวลรายการจับมวยองค์การสหประชาชาติบ้านดำเรืออ่อยลบสัตย์สัญญายวนเปลี่ยนเปลี่ยนจ่าจ่าแต่เสียนุหนุ่มคนแสนสงสารสำหรับสิการสคารานรัตปุ่มปางเช่นเลยปัญหาลิมองเยเต้ฉันกาสำรับทนสารยูนานโนยท้ายก็พร้อมรอมเรียนเจ้าฮัทธริกาเลยสันติสัญญาบอมปิดมันท้ายปีปอนปรามรอทับตราเราหลัดเสียหามันอีกติงมงรอมไว้บัดกอดรอบัดใดตามปรุงประตูจะจ้างกันไล่ปัญหาบำรังลำนำเลยเลยขมายปีโดตาเมื่อค่ายทมงกมุมปีสำนักตอบยวนหนึ่งประชีจุดยวนคือเจียบรัตกามุ้ยขนมจำนองปัญหารับมือสายเทียดจากการเจงปีก้าหมัดโรมลบสันทิสัญญาจ่าจ่าจังได้รู้ยวนมันกรบโปรนาเพียบตั้งใจขมายโดนใจกัมพูชีบ้านหนองกองในองกาสหประชีเทียดขนาดมุ้ยเลื่อมุ้ยร้อยปอนดูเต้รู้ยวนจะยกสันทิสัญญาปีปอนปรำแต่เราสมบูรณ์เพียบเอาสันทิสัญญาจ่าจ่ามวยปอนประมวลรถ80 ปี 80 ปี 80 ปั๊มมองอันวัดเกณฑ์ประวัยเลือเพียบพลีเพลือรบบอกนักดักน้องขมายนิสันปัญญวันได้เตรียมเตียเอาห้าวปรามห้องชีรัฐมนตรีกาบอลเด็กขมายเจงปีดังไหนปุ่มกรุบกรอนเต้คือประชาชนขมายใจปอบพลานเจ้าในรับอำนาจบำราอาณาลิกรมชูดอย่างมูลสับไงปฏิวัติการชูบ้านการลายคือดำไปต่อสายปัญหาต่อทมเทงชีจุมเริงยู่อ่องวายมังหายนี่และบรรดาเมาปิดเพียบรีบเลือดเล็ดและเล็ดรวมขมายจากกรมมณีจากขมายสากลิภูจากผู้อาไปอาเทาดุชนะขมายเติร์ดเล่นยุ่นเล่นหลบบอบรายกาบำรายุ่นอาณาลิกรมเตรียมเตียสติสไรเพียบเอาประชีพจิตขมายดับไปที่อาจอันดับวัดหลักที่ประชีพจิตประสายบ้านปลุกเลยสลบขมายเมียตีสไรการัฐมนตรีจราณะได้บำรายุ่นปิดรูหุ่นแสนในยุครัฐมนตรีเจ้าที่อายองขบจิตกับเจียยุ่นเฮาพรำเฮารัฐมนตรีการปกครองบำรายุ่นบานลายเตอร์เฮงจำเริ่มประเทศสเปียเจ้าเจียนเลียและอาโซท่าขมายบางน้ำดำน้ำเลือดได้ยุ่นขนมข้าวสมองขมมเลือดได้จำนวนต่อประมวยจัดประมวยให้ตาเติมเมียนตอบยวนหนึ่งชนเกียรติยวนกิจโจมบอกบังท่าน้ำบอกพลายดำน้ำอย่างนุ่มนี่คือพระโฮแซนปะประเชียชนรัฐาปิดบาลระนอบยวนพระขมายเมียน
ភាចោលហើយប្រមហងជារដ្ឋមន្ត្រីការបរទេសចោលបំរើអាណានិគមយួនពេលណាមកមានបញ្ហាជាជំរឿនជាមួយយួនគឺមេដឹកនាំខ្មែរជាចោលបានចេញមកឆ្លើយជំនួសការពៀប្រយោជន៍យួនលោកសេកផៃសិផានជាដើមហ៊ុនសែនបានសារភាពមកហើយថាវាមានទាហានយួននៅពីលើក្បាលវាជាង100,000អ្នកវាពុំចង់បាក់ទឹកដីទេតែធ្វើមិនវាជាកញ្ចក់គេវាមានមហាអំណាចយួននៅពីលើក្បាលវាវាជាអាយ៉ងយួនការពិតគឺវាបំរើនឹងខ្លាចយួនមិនហ៊ានប្រឆាំងយួនទេបែរជាគោរពចង្វាយយួនដូច្នេះគឺវាក្បត់ប្រទេសខ្មែរក្បត់ឆន្ទៈប្រជាជាតិខ្មែរសមនាសីកានសខាក៏ក្បត់ឆន្ទៈប្រជាជាតិខ្មែរដែរនាំគ្នារត់ទៅចូលសភាចោលនៅក្នុងរឿងព្រំដែនខ្មែរយួននេះសាច់សេះអនុបាននិយាយមុននឹងស្លាប់ថាគាត់នឹងទៅវាស់ដី1គីឡូម៉ែត្រទៅ1គីឡូម៉ែត្រទោះជាជីកដំរីក៏ដោយតែតាមពិតទាំងសៀនុទាំងហ៊ុនសែនទាំងយួនទាំងសីហមលីពុំបានគោរពកិច្ចព្រមព្រៀងប៉ារីសថ្ងៃ23 ដុល្លារ 1991ទេបញ្ហាព្រំប្រទល់ដែនខ្មែរវាស្រួលដោះស្រាយដោយបោះចេញបើប្រជាជាតិទាំងមួយនគរហ៊ានងើបបាក់បោដេញយួនដេញហ៊ុនសែនជន់ក្បត់ជាតិជាពិសេសបាយួនពុំបង្កើតសន្ធិសញ្ញា1979 1982 83នៅពេលដែលវាចូលមកគ្រប់លួយប្រទេសខ្មែរបង្ខំឲ្យហេកចម្រិនហ៊ុនសែនជាស៊ីមប៉ែនសវណ្ណចុះហត្ថលេខានោះទេគ្រប់ប្រជាជាតិខ្មែរគ្មានបញ្ហាដូចសប្តាហ៍នេះទេជាពិសេសបើក្រោយពីមានកិច្ចព្រមព្រៀងប៉ារី1991អ្នកដឹកនាំខ្មែរនាំគ្នាលុបសន្ធិសញ្ញាចាស់ៗទាំងនេះចោលចេញតែទៅវិញយួនប្រើឲ្យហ៊ុនសែនធ្វើរដ្ឋប្រហារ1997ថ្ងៃ5/6 កក្កដាហើយហ៊ុនសែនបន្តលួចឆ្នោតបន្លំឆ្នាំ1998 2003 2008 2013ដោយបានបង្ខំឲ្យស្ដេចសីហមុនីប្រថាប់ត្រាលើសន្ធិសញ្ញាបំពេញបន្ថែម2005ផ្ដល់សុពលភាពឲ្យសន្ធិសញ្ញាចាស់ចាស់ដែលអន្តរជាតិស្នើសុំឲ្យខ្មែរនាំគ្នាលុបដូច្នេះអ្នកដឹកនាំខ្មែរទាំងស្ដេចទាំងកុម្ពុនីទាំងជនសាសន៍នៃភូមិបានក្បត់ប្រទេសខ្មែរនិងប្រជាជាតិខ្មែរនេះហើយដែលជាមូលដ្ឋាននាំឲ្យយួនមកឈានប្រកាសថានៅតាមព្រំដែនមានតំបន់សអ្នកដឹកនាំខ្មែរគួរតែលើកបញ្ហាព្រំដែនទៅឲ្យអន្តរជាតិគឺអង្គការសហប្រជាជាតិក្រុមប្រឹក្សាសន្តិសុខដោយយកប្រទេសបារាំងជាអាជ្ញាកណ្ដាលប្រជាជាតិខ្មែរនៅខេត្តត្បូងឃ្មុំបានទទួលរងគ្រោះដោយសារទាហានយួនជនជាតិយួនចូលមកបាញ់មកផ្លាញដំណាំនៅលើដីប្រហែល 16.6 ហិកតាគឺដោយសារអង្គភូមិក្បត់ជាតិមិនលុបសន្ធិសញ្ញាចាស់ចាស់ហើយមិនយកផែនទីដែលតម្កល់ទុកនៅអង្គការសហប្រជាជាតិខ្នាត1/100,000មកដោះស្រាយតែជាយកសន្ធិសញ្ញា1982 83 85ជាមូលដ្ឋានវិញផ្ទុយទៅវិញមិនត្រឹមតែមានរដ្ឋមន្ត្រីការបរទេសថាវប្រផុងបម្រើយួននោះទេគឺនៅស្រុកខ្មែរមានស្រុកមន្ត្រីក្រសួងមហាផ្ទៃយួនសខេងដែលបណ្ដោយឲ្យគមជនយួនមករស់នៅលើទន្លេសាបជុះអាចជុះនោមកពលបរិស្ថានមកធ្វើការនៅក្នុងក្រសួងមហាផ្ទៃទីឯនៅក្នុងកងទ័ពប្រឹកមន្ត្រីការពារជាតិយួនជាបាញ់ក៏មានជនជាតិយួនពាក់ផ្កាយក្រពើផ្កាយចោលនៅក្នុងក្រសួងការពារជាតិយួននៅស្រុកខ្មែរដែរទាំងក្នុងក្រសួងពាណិជ្ជកម្មឧស្សាហកម្មទាំងក្នុងព្រឹទ្ធសភាក៏មានយួនដូចជាម៉ែឪថោសារ៉ាត់កូនយួនពាក់ផ្កាយពីរធ្វើការក្នុងព្រឹទ្ធសភាព្រោះកម្ពុជាស្ថិតនៅក្រោមអាណានិគមយួនកសិករខ្មែរគ្រប់ទិសទីនិងយុវជនសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជានាំគ្នាទៀមទាដកហូតតំណែងហៅដំណងឲ្យចុះចេញតាមពិតគេត្រូវបះបោទៀមទាឲ្យសរខេញរដ្ឋមន្ត្រីក្រសួងមហាផ្ទៃយួនទៀមបាញ់រដ្ឋមន្ត្រីក្រសួងការពារជាតិយួនហ៊ុនសែននាយករដ្ឋមន្ត្រីចោមអាយ៉ងយួនឲ្យចុះចេញពីអំណាចនៃប្រទេសកម្ពុជាបដិវត្តការឈូកនិងពំប្រមបណ្ដោយឲ្យបកប្រជាជនយួន
នឹងបាក់សង្គ្រោះជាតិជួនសំរាសីកែសខាបន្តបង្វិលមតិជាតិនិងបង្វិលមតិអន្តរជាតិដាក់ស្រុកខ្មែរជាអាណានិគមយួនបន្តទៀតឡើយបដិវត្តការឈូកសូមអំពាវនាវឲ្យប្រជាជនងើបដេញយួនស្របតាមកិច្ចព្រមព្រៀងប៉ារីសថ្ងៃ23តុល្លារ1991ដើម្បីកម្ពុជាទទួលបានឯករាជ្យនិងមានរបបសេរីប្រជាធិបតេយ្យពហុបកបដិវត្តការឈូកនិងក្រោកឈរជាមួយប្រជាជាតិខ្មែរដើម្បីរំដោះប្រទេសកម្ពុជាពីយួនសិនដូចឧត្តមសេនីយ៍សាធិគុលដែលងើបរំដោះប្រទេសបារាំងពីប្រទេសអាល្លឺម៉ង់ក្នុងសង្គ្រាមលោកលើកទី2ដូច្នោះដែរលោកម៉ៅមនីវ៉ាន់តំណាងរាស្ត្រកំពង់ចាមហ៊ានប្រកាសមិនទទួលស្គាល់ព្រំប្រទល់កែប្រែដោយរដ្ឋាភិបាលហ៊ុនសែនដែលពង្រឹងខ្នាត1/100មកអនុវត្តហើយតែជាវោហវែងតាមសន្ធិសញ្ញា2005ដែលផ្ដល់សុពលភាពឲ្យសន្ធិសញ្ញា1982 83 85យុទ្ធធរដាក់បង្ខំឲ្យហ៊ុនសែនចុះហត្ថលេខាពេលដែលយួនត្រួតត្រាប្រទេសខ្មែរហ៊ុនសែនសំរងស៊ីកំពុងបារម្ភពីកម្រិតនៃការចេញដឹងនៃប្រជាជាតិខ្មែរលើបញ្ហាព្រំប្រទល់និងសន្ធិសេរីភាពក៏នាំគ្នាបង្កើតវប្បធម៌សន្តិភាពដែលតាមពិតជាវប្បធម៌ខ្ទប់មាត់បញ្ឈប់កុំឲ្យមានការរិះគន់ទៅលើបកប្រជាជនយួនបងប្អូនជនរួមជាតិខ្មែរជាទីគោរពយើងទាំងអស់គ្នាជាមនុស្សជាតិយើងត្រូវតែបន្តរិះគន់ជាប្រមាថចោលក្បត់ជាតិពុករលួយព្រោះសព្វថ្ងៃប្រទេសខ្មែរជាអនិច្ចរដ្ឋពុំអាចផ្ដល់យុត្តិធម៌មកឲ្យពួកយើងបានទេបើពួកវាជាខ្ញុំយួនតើហេតុអ្វីក៏វាខាត់ខ្មែរមិនឲ្យហៅវាថាជាអកញ្ញាយួនថាខ្ញុំយួនឬហ៊ុនសែនជាអាយ៉ងយួនប្រជាជាតិខ្មែរពុំមែនជាសត្វសេកនោះឡើយប្រជាជាតិខ្មែរជាមនុស្សជាតិតែហ៊ុនសែនទេដែលជាឆ្កែចាំប្រុសជនជាតិខ្មែរការពារចវាញ់យួនហាណូយវាត្រូវរើជាមួយសំរងស៊ីដែលវាទិញក្បាលបានហើយវានាំគ្នាមកបង្ក្រាបប្រជាជាតិខ្មែរដើម្បីបម្រើជួនទៅវិញដូច្នេះគឺជានយោបាយឈ្នះឈ្នះរបស់ហ៊ុនសែនក្បត់ជាតិដើម្បីបម្រើជួននិងនយោបាយចាញ់ចាញ់របស់សំរងស៊ីដើម្បីបម្រើជួនជាមួយតែនយោបាយប្រជាជាតិខ្មែរគឺនយោបាយឬបម្រាស់បម្រើនឹងការពារប្រទេសកម្ពុជាគោរពសិទ្ធិសេរីភាពនិងលទ្ធិប្រជាធិបតេយ្យនៃប្រជាជាតិខ្មែរដូច្នេះប្រជាជាតិខ្មែរត្រូវតែនាំគ្នាងើបឈប់ស្ដាប់បង្គាប់រដ្ឋាភិបាលហ៊ុនសែនត្រូវតែធ្វើតាមសតិសម្បជញ្ញៈជាខ្មែរលក្ខណៈអាជីពជាពលរដ្ឋខ្មែរថ្លៃថ្នូរនៅក្នុងប្រទេសកម្ពុជាឯករាជ្យដែលគោរពសិទ្ធិសេរីភាពនិងលទ្ធិប្រជាធិបតេយ្យគោរពកិច្ចព្រមព្រៀងប៉ារីសថ្ងៃ23តុល្លារ1991ខ្មែរមិនត្រូវគោរពសេចក្តីអនុម័តនានារបស់ហ៊ុនសែនជាមួយយួនជាមួយសំរងស៊ីកាន់សខាបកសង្គ្រោះជាតិយួននោះទេមិនត្រូវគោរពថាកោះត្រជាកោះយួននោះឡើយខ្មែរត្រូវតែងើបអនុវត្តកិច្ចព្រមព្រៀងប៉ារីសឲ្យបានជាដាច់ខាតជាមួយអន្តរជាតិជាមួយអង្គការសហប្រជាជាតិបង្គាប់បញ្ជារបស់ហ៊ុនសែនបកប្រជាជនគឺដើម្បីឲ្យប្រជាជាតិខ្មែរឈប់ហ៊ានលើកតវ៉ាបាក់បោកធ្វើបាតកម្មក្នុងឋានៈជាមនុស្សជាតិព្រោះសេចក្តីថ្លែងការណ៍រួមថ្ងៃ8ឧសភា2015មាន7ចំណុចស្របតាមការប្រកព្រៀងហ៊ុនសែនសំរងស៊ីពីថ្ងៃ22កក្កដា2014បដិវត្តការជួបសូមធ្វើការកត់សម្គាល់លើចំណុចមួយមួយដូចតទៅដើម្បីអនុវត្តលទ្ធិប្រជាធិបតេយ្យសេរីពហុបកទី1ត្រូវដោះស្រាយបញ្ហាជាតិសង្គមដោយសន្តិវិធីសួរថាតើពួកវានឹងអនុញ្ញាតឲ្យប្រជាជាតិខ្មែរធ្វើបាតុកម្មដេញយួនឈ្លានពាននិងដេញហ៊ុនសែនចោលលួចសម្លឹកឆ្នោតដោយសន្តិវិធីឬទេទី2ត្រូវគោរពគ្នាតើវាដែលគោរពប្រជាជាតិខ្មែរឬទេទី3កុំប្រើពាក្យអសរោះជេរប្រមាថថាក្បាលយួនខ្លួនខ្មែរពួកកុម្មុយនីសសាច់ការអាយ៉ងយួនអាក្បត់ជាតិអាលួចជាតិអាមេចៅអាកូនចៅតើវាមិនជាអាយ៉ងយួនទេតើសោខេងខោណអោទាបាញ់ខេងចម្រឹងហ៊ុនសែនជាសិមវានាំគ្នាឈឺក្បាលពីគេជេរវាធ្វើអ្វីទី4កុំគម្រាមកំហែងចាប់ដាក់គុកឬសង្គ្រាមនឹងការឡើងតែអ្នកណាគម្រាមកំហែងប្រជាជាតិចាប់ដាក់គុកគឺហ៊ុនសែនបកប្រជាជនយួនសិកានេះឯង5
ស៊ីស្រមោចទឹកហើយស្រមោចស៊ីត្រីម្លេះក៏វាមិនធ្វើឲ្យកម្ពុជាខ្លាចជានីតិរដ្ឋទី6លុបចោលនយោបាយប្រកាន់ពុទ្ធសាសជ្រុលនិយមតើខ្មែរដែលចូលទៅឆាឆាជីវភាពយួននិងសុខយួនហើយវិលទី7អបរំណែនាំសមាជិកគណៈបកអង្គរតាមស្មារតីកិច្ចប្រំព្រៀងហ៊ុនសែនសមរាជិកសមហ៊ុនសែនសមនិងស៊ីអបរំតែសមាជិកគណៈបកវាទៅវាគ្មានសិទ្ធិអំណាចលទ្ធភាពមកអបរំប្រជាជាតិខ្មែរយើងឲ្យធ្វើតាមពួកវាទេប្រជាជាតិខ្មែរត្រូវគុំសហការគុំសុខក្រលងក្បត់ជាតិជាមួយវារួមសេចក្តីដល់ពេលដែលប្រជាជាតិខ្មែរត្រូវលើពុញនគរជាសុនាមីរហូតបានទទួលជាជំនះជាបដិវត្តការឈូកស្របតាមកិច្ចប្រឹងប្រែងប៉ារីសថ្ងៃ23 ដុល្លារ 1991ហ៊ុនសែនសមរង្ស៊ីជាជនក្បត់ជាតិមើងងាយនិងយល់ច្រឡំពីសេចក្តីសាហាវប្រាជ្ញានិងតម្លៃនៃប្រជាជាតិខ្មែរបច្ចុប្បន្នគឺពួកវាទេដែលបន្តស្ថិតនៅក្នុងផ្នត់គំនិតកុម្មុយនីស្តសាសនាភូមិហើយពុំហ៊ានដូរស្មារតីឲ្យទាន់ការវិវត្តអន្តរជាតិមិនហ៊ានវិវត្តខ្លួនឯងតាមសិលធម៌នៃមនុស្សជាតិហើយមិនស្គាល់ច្បាប់អន្តរជាតិសម្រាប់មនុស្សជាតិជាខ្មែរនៅតែធ្វើច្បាប់ប្រៃផ្សៃបង្ក្រាបប្រជាជាតិខ្មែរដូច្នេះបទបញ្ជាខាងលើគឺជាល្បិចកលក្បត់ជាតិហួសសម័យដើម្បីបំបាត់សិទ្ធិសេរីភាពនិងបោកបញ្ឆោតប្រជាជាតិខ្មែរសព្វថ្ងៃពលរដ្ឋព្យាយាមបង្ក្រាបប្រជាជាតិខ្មែរដែលនឹងហ៊ានងើបដេញជនក្បត់ជាតិនិងជនសង្គ្រោះក្បត់ជាតិនៅក្នុងរបបទីមូលសីហមនីក្នុងបកប្រជាជនយួនក្នុងបកសង្គ្រោះជាតិយួនគឺគេងើបរំលំរបបក្បត់ជាតិបច្ចុប្បន្នព្រោះយុវជនកំពុងក្តៅក្រហាយខឹងសម្បាគ្រប់ទិសទីស្រែកអំពាវនាវទឹកចិត្តណាជាតិដើម្បីនាំគ្នាដេញទម្លាក់ហោប្រាំអង្គជារដ្ឋមន្ត្រីការបរទេសយួនសាខាធ្វើជារដ្ឋមន្ត្រីការបរទេសខ្មែរការពារប្រជាយួនប្រជាជាតិខ្មែរត្រូវតែធ្វើបែបនេះគ្រប់ទិសទីគឺដើម្បីដកជនក្បត់ជាតិពុករលួយមួយម្ដងមួយម្ដងចេញពីស្ថាប័ននានាដកពួកឈ្លើងសង្គមជាកោសិកាមហារីកប្រទេសខ្មែរនៅមានមនុស្សដែលខ្មែរត្រូវងើបដេញដូចជាសុខានស្រីសែនសាយឈុំថេងចម្រិនហ៊ុនសែនសីហមនីរានរិទ្ធក្រៅពីហោប្រាំហុងសខេងទៀបាញ់គុយគួងស្វាកំហុងអូលគឺប្រជាជាតិខ្មែរត្រូវតែងើបដេញហ៊ុនសែនបកប្រជាជនទាំងមូលតែម្ដងព្រោះជាបកក្បត់ជាតិខ្មែរព្រោះកម្ពុជាសព្វថ្ងៃជាអនិច្ចរដ្ឋប្រជាជាតិខ្មែរពុំអាចពឹងលើសត្វបានច្បាប់លៀនលាបច្ចុប្បន្នបានទេព្រោះរដ្ឋអំណាចខ្មែរជាកញ្ចក់ជួនដូច្នេះខ្មែរត្រូវការពារសង្គមខ្មែរតាមការសម្លាប់កោសិកាមហារីកទាំងនេះចោលចេញដើម្បីសម្អាតសង្គមខ្មែរឲ្យមានសុខភាពបដិវត្តការជុកយល់ថាប្រជាជាតិខ្មែរត្រូវតែដកហូតកោសិកាមហារីកទៅតាមមូលដ្ឋានដើម្បីការពារទឹកដីដូចជានៅខេត្តត្បូងឃ្មុំគឺជាពន្លឺនៃបដិវត្តនៃសេដ្ឋកិច្ចសង្គមដល់ទីទៀតដូចជាការដណ្ដើមយកកោះត្រល់និងផ្ទៃសមុទ្រខ្មែរជាដើមតាមរយៈកិច្ចប្រំពៃប៉ារីសថ្ងៃ23 ដុល្លារ 1991ប្រជាជាតិខ្មែរត្រូវតែរិះរងមជ្ឈបាយជាអាវុធជាបាយទឹកដើម្បីងើបជាសុនាមីដំបូងក្រោមឡើងតាមមជ្ឈបាយតខ្លួនជាមួយប្រជាជាតិនាំគ្នាដេញអាណានិគមយួនដេញជនផ្ដាច់ការបម្រើយួនដេញពួកសង្គ្រោះក្បត់ជាតិជួយសង្គ្រោះជាតិយួនជាការដ៏សែនលំបាកតែយើងអាចឈ្នះព្រោះបើយើងឈ្នះគ្មានឧបសគ្គគ្មានបាតុកម្មឬគ្មានគ្រោះថ្នាក់នោះជាជំនះយើងក៏ពុំមានភាពប្រចាំប្រចង់ដែរអាវ៉ាងសង់ពេលីលអង្គត្រីយមសង់ក្រាននៅក្នុងប្រទេសអង់គ្លេសគណៈបកពលកោដែលមានលោកអេតមីបាំជាអ្នកកាត់នោះគណៈបកសេរីប្រជាធិបតេយ្យដែលមានលោកនិចក្លិចជាអ្នកកាត់នោះគណៈបកយូឃីតគឺគណៈបកអង់គ្លេសសេរីដែលមានលោកណៃជែរហ្វារីចជាមេដឹកនាំទាំងបីនេះគឺបានលៀនលែងចេញពីប្រធាននៃគណៈបកទាំងបីនេះក្រោយពីបានទទួលបរាជ័យនៅពេលបោះឆ្នោតដែលលោកដាវីតកាមេរ៉ុនមានបកសហគមន៍និយមបានឈ្នះឆ្នោតចំនួន330កៅអី
លើចំនួន650អាសនៈក្នុងស្ថានភាពនយោបាយដែលហ៊ុនសែនជាខ្ញុំបញ្ជាក់ជូនហេតុផលមេរៀនឲ្យប្រជាជាតិខ្មែរនៅក្នុងវប្បធម៌សន្តិនិកផ្ទុកមាត់បកប្រឆាំងខ្ញុំនឹកហួសចិត្តព្រោះប្រទេសខ្មែរជាប្រទេសបញ្ជាក់ជូនប្រជាជាតិកំពុងអាប់អន់កិត្តិយសដល់បាត់ដាល់រួចហើយហ៊ុនសែនសំរងស៊ីបែរជាមានមុខខ្លាញ់រងើមមកឈរប្រដៅប្រជាជាតិខ្មែរជាពិសេសនៅមុខនិស្សិតឬបញ្ញវន្តនៅបរទេសថាខ្មែរដែលបាត់រួចដីគឺព្រោះអតីតកាលគេនាំគ្នាឈ្លោះគ្នាមួយទៅពឹងបរទេសនាំឲ្យមហានគររួចមកលើត្រឹមប៉ុនបាត់ដៃចុះអាឆ្កែណាដែលកំពុងធ្វើជាខ្ញុំកញ្ជាយួនពីឆ្នាំ1978រហូតមកដល់បច្ចុប្បន្នតើអាឆ្កែណាដែលមិននាំគ្នាលុបសន្ធិសញ្ញាចាស់ចាស់តែអន្តរជាតិស្នើឲ្យលុបព្រោះតែពួកអាឆ្កែវានាំគ្នាចុះហត្ថលេខាឲ្យយួនមានសមត្ថភាពកាត់យកទឹកដីនេះឯងមកដល់ក៏ហ៊ុនសែននិងជនក្បត់ជាតិនានាមិននាំគ្នាលុបសន្ធិសញ្ញាចាស់ចាស់ហើយបែរជាបង្ខំឲ្យស្ដេចទីងមកចុះហត្ថលេខាលើសន្ធិសញ្ញា2005ហោស្ដេចនេះថាពុំមានបាក់ដី1មីលីម៉ែត្រទេផ្ដល់សុខភាពឲ្យសន្ធិសញ្ញាចាស់ចាស់ទៅវិញសំរងស៊ីថាខ្មែរជា500ឆ្នាំមកហើយដែលគិតតែពីឈ្លោះគ្នាវាយប្រហារគ្នាមិនចេះចប់គឺជាការបិទតែបច្ចុប្បន្នគឺហ៊ុនសែនសំរងស៊ីរានរិទ្ធកែមសខាទេដែលនាំគ្នាក្បត់ជាតិអសកម្មដើម្បីបានអំណាចទ្រព្យសម្បត្តិផ្ទាល់ខ្លួនសម្រាប់ក្រុមសក្តិភូមិរៀងរៀងខ្លួនសព្វថ្ងៃគឺហ៊ុនសែនសំរងស៊ីនិងសហមនីដែលបានបោកប្រាស់ប្រជាជាតិខ្មែរជ្រើសរើសយកការបម្រើប្រយោជន៍ផ្ទាល់ខ្លួនទោះប្រទេសខ្លួនខ្លាចជាខ្ញុំបញ្ជាក់បតទេក៏ដោយបើហ៊ុនសែនសំរងស៊ីកែមសខាបន្តបោកប្រាស់ប្រើវប្បធម៌សន្តិនិកធ្វើជាកញ្ចក់គេព្រោះការសន្តិនិកគឺជាការស៊ីសុខសង្គ្រោះដើម្បីទទួលបាននិតន្តភាពរួចទុកលុយទោសទៅអនាគតក្រោយពីពួកវាបានប្រព្រឹត្តអុកតកម្មក្បត់ជាតិរាប់មិនអស់មានអំពើប្រឡាយពុទ្ធសាសន៍លើជាតិឯងមកព្រោះសប្តាហ៍នេះហ៊ុនសែននៅតែជាខ្ញុំកញ្ជាអាយ៉ងយួនដដែលមិនហ៊ានអនុវត្តសន្ធិសញ្ញាអន្តរជាតិគោរពឆន្ទៈប្រជាជាតិខ្មែរទេព្រីឯសំរងស៊ីកូនជើងស៊ីអនុបានខ្លាចជាខ្ញុំកញ្ជាចិនដល់ចំហក្បត់ឆន្ទៈខ្មែរទាំងក្នុងស្រុកទាំងក្រៅស្រុកពូកែប្រើប្រាជ្ញាដើម្បីដោះសារអំពើក្បត់ជាតិរបស់ខ្លួនតែប្រជាជាតិខ្មែរត្រូវលើកលែងទោសឲ្យពួកអាក្បត់ជាតិអាមេចៅអាអុកតជនទាំងនេះទៅទេដល់ទុកឲ្យមានដឹកនាំអក្រិតជនចំនួនក្រោយប្រព្រឹត្តអំពើបែបនេះទៀតហើយបន្តសុំឲ្យជនរងគ្រោះទទួលយល់ព្រមលើកលែងទោសឲ្យពួកវាជាថ្មីម្ដងទៀតទេដែលពីសម័យមួយទៅសម័យមួយពួកអក្រិតជនវារួចទោសរហូតបែបនេះគឺរដ្ឋខ្មែរដែលនៅតែជាអនិច្ចរដ្ឋហើយប្រជាជាតិខ្មែរដែលនៅតែរងគ្រោះទទួលមហន្តរាយដូច្នេះបច្ចុប្បន្នបើពួកវាខ្លាចទទួលទោសជាប់គុកមកដាច់ក៏ពួកវាមិនលំគ្នាទៀតទៀតឲ្យស្រុកខ្មែរបានឯករាជ្យពីយួនទៀតទៀតទឹកដីមកឲ្យខ្មែរវិញតាមភស្តុតាងប្រវត្តិសាស្ត្រនិងតាមច្បាប់អន្តរជាតិក្រោមការគ្រប់គ្រងអង្គការសហប្រជាជាតិហើយនាំគ្នាកសាងនីតិរដ្ឋដើម្បីទុកឲ្យប្រជាជាតិខ្មែរគ្រប់ស្រទាប់គ្រប់ទីទីមានសិទ្ធិស្មើស្មើគ្នានៅចំពោះមុខច្បាប់បើច្បាប់ត្រូវហៅជនណាម្នាក់មកកាត់ទោសជននោះត្រូវតែចូលខ្លួនមិនត្រូវប្រើអាវុធតទល់សម្រាប់តុលាការដោយហ៊ុនសែនប្រមាននោះទេគឺជាអំពើប្រិយស្រ័យដោយសັດទេរឆានរួមសេចក្តីដោយសារអ្នកដឹកនាំខ្មែរមិនគោរពអនុវត្តកិច្ចព្រមព្រៀង23ដុល្លារ1991នេះហើយទើបរូបភាពនៃសហព័ន្ធវៀតកាមឡាវកំពុងផ្លិចរូបរាងហើយអាចក្លាយជាការបិទបន្តិចម្ដងបន្តិចម្ដងតាមយន្តនុពលីកម្មនៃស្ថាប័នរដ្ឋខ្មែរយន្តនុពលីកម្មរដ្ឋបាលកងទ័ពកម្មវិធីសិក្សាលាក់ព្រោះហ៊ុនសែនជានាយករដ្ឋមន្ត្រីចៅបម្រើយួនព្រោះខ្មែរមានសភាចៅព្រោះហេងសំរិនជាប្រធានសភាចៅបម្រើយួនរដ្ឋមន្ត្រីការបរទេសខ្មែរគឺជារដ្ឋមន្ត្រីបម្រើប្រជាជួនរដ្ឋមន្ត្រីក្រសួងមហាផ្ទៃសូខេងបម្រើយួនបាក់សង្គ្រោះចៅក្លាយជាបាក់សង្គ្រោះជាតិយួនជាបាក់ពុំអាចសង្គ្រោះជាតិខ្មែរបានទេកម្ពុជា
ียมีนประชิดชิดได้ได้ประชิดชิดยุ่นหนึ่งคลายเชียประชิดชิดเพียชันในสลบขมายนี่จะรับแต่พอเลยนโยบายชนะชนะระบอบหุ่นแสนได้เชียนโยบายยุ่นโลกปฏิยกรรมเราซ่อมเต็มที่ตัดแต่งล้างเราเนี่ยดักน้อมยุ่นฮานอยรีไอนโยบายชันในปะสังกูเจ้าสำนักสีการสักขาคือเชียนโยบายยุ่นโลกปฏิยกรรมเราซ่อมเต็มที่ได้หนึ่งขนมครัวปอบริเชียนยุ่นยุ่นตีปีสิงโมเป็นเรื่องของการหายแต่ประชิดจิตหมายเทรแต่เงื้อปรุงนอกประเทศนั่งหลับนอกประชิดจิตสำนัวจำมองสลับรั่วคือตาประชิดจิตหมายเทรเงื้อเต็งยุนอย่างโดยมาได้เทรเงื้อเต็งหอนสารอย่างโดยมาได้ชำระเชี่ยประท้องคือทัดในครองคู่กบาลเลยประชิดจิตหมายสั้นนำไปตามด้านมือสถานและเพียบตุ่มเนื้อตุ่มน้องกับประชีดเต็งยุนหายนำไปดีเรามาโชว์หมายย่อมมองอันวัดที่การสำรัจจ์ทางเงื้อหมอกนอนเปลือในเทรเงื้อเรื่องบอกระประชิดจิตหมายเตรียมเปลือดังใบเรียบจอมลักตะเพียบสมัตตะเพียบเรื่องบอกระเงือบยกเชียร์รั่วการต่อสู้เมียนกรุธนาเชี่ยประท้องเตรียมสำหรับจัดขนมโคกบาลขนมสเต็กสัมปะจินยาทามันเตรียมกูยกเพียบจะใส่ดันอาณาในกรมยุนปัจจุบันบังการในขนมสกมายเต้คือมันเตรียมกูรบสักเลยสำหรับรถมอคนแสนปักประชิดจุดยุนเต้โดนเชียร์สำหรับการก่อตลอดยุนรั่วประเทศยุ่นนั่งประเทศขมายเกี่ยฮัตอะไรใช่ในเกตปรมเปลี่ยนปารีทั้งไงมาไฟใบตุลาเมื่อความประบวนการสมุยแต่บ้านดำมรึเอาขมายลบสันทิสัญญาจันจ้าเมียนสันทิสัญญาเมื่อความประบวนโดยแปดสปีแปดสไปแปดสปรัมละสัตย์ไงยุ่นที่จะไว้ฮอนแสนบังคอมฮอนแสนตัดใช้อามันนี้เอาประทับร้าเลื่อสันทิสัญญาบอกเป็นประธานขมายมันเจอโกรกตามจนใจกาฮอนแสนปะประชิดชุดเต้มันเจอโกรกตามประชิดซอมรักษีการสคาปะสังกูเชียนยุ่นได้บรรทออเบาพระนิเยบิวัตปทอสันตเนียนุเต้ชมเห็นลำบ่คือขมายเจอปุ่งเริงสมาระเลยในยุคจุดนาเช็ดเลยควบติตี้ขนมประเทศและไม่รงจำสัญญาเปลืองเชียวในการเรียบบำราเชียสุนามีเชียมวยปฏิวัติการชุกคือดำใบเงือบจากอ้อขเนื้อยกเชียร์ขนมสามกีเพียบโดนตุลุงตุลี้ยขนมสันเต็มวิถีมาเยื่อเงือบดำใบรับเยื่อกลมอ้าเงือบมดหนึ่งเงือบคือเยื่อประกาศประบายอ่อนกระเจิดครบจุดทีอ่อยดังหรือตามระยะตู้ตามระยะสถาบันอ่อนกระเจิดตามระยะบันไดบอดเมียนเชียร์อัดอันตรบันไดเฟซบุ๊กละแต่เราตราอาวุธริเตอไว้ไว้คือเวียสโลปชอบจังอ้อพรุ่งนำไปลงดอกเชียร์นำไปกรุ๊ปสถิตเลยเพียบประชิดเชียร์ขมายเชียร์มรุสเชียร์แต่ประชิดเวียนตราอาวุธกรุ๊ปกาลาเซซ่าแต่อาจมาพลันชีวิตประชิดเชียร์ขนมกรุ๊ปการณ์ในพรุ่งกูไล่จำบ้องหรือบ่เยื้อคือนำไปบำราประชิดเชียร์ดังนั้นเราตราปฏิกรรมสุนมีอาหังซาตัวแดงประเทศนั้นลอยปริญญาลอยกรุ๊ปสลัดทัวร์ขนมกาปลายญาจัดมุกหมดกระเจาะปรับฮอนไซน์ปักประชิดจนจับยุ่นหนาหน้าในกรมปรับซ้อมหลังสีแกนสคาปักสังครูเชียนยุ่นออยดังเจียมบนท้ายืนหนึ่งอาจปลาหังซาบังคับออยยุ่นใจปีประเทศกัมพูชีบังคับออยฮอนไซน์กบฏเชียนจ่อเชิงปีดังนั้นดูชนะเชียนได้ครับยืนผมเตรียมนอกเรียนตกบอชนาวใจออกไปก็เบาปลายุนคนแสนจันกาชอเบาซ้อมราศีการสคาในชนำปีปอนรับรำเปิดรับรำไปเต้ขมายเตรียมรอมคะแนนทเวอร์อ่อยทรงขมายบานไอเกลียดสั้นหายประชิดจิตเมียนสติสไรเพียบสั้นมดหนึ่งรอมคะแนนอันวัดหลักที่ประชิดตะปไตเจ็บปาตกรรมสุนมีรุมดอกจิตจุดเจ็ดนาก็เกลียดสติเพื่อปาตกรรมแบบนี้ได้ดับไปสไรเพียบยุติท้อไอเกลียดรบมอประเทศเกย์ตอนประชิดเมียนการอะไรจะกันก้อนเท้าประชิดจิตขมายเจ็บแตกขาดเมียนแต่หงส์แสนจนแตกกาสำหรับสีการสีขาดจนทรงกระลุ่มขมับเชียดอาณาในกรมยุนฮานอยเต้ได้เรียเรียงประจิตจิตขมายมันเอาเงือบจิตตีรุมดอกจิตลอยสั่นติดทิ้งขนมปาระบัดขังเลื้อกลุ่มนัดรบมอสหปอนนิสัตปัญญวันกัมพูชีตามจิตตีเอาเท้านำห้องเจนปีดำไหนปุ่มกรุบกรอนเต้ดำนอกไรคือในแต่ต่อชอบดังต่อรับนาเราทัดอีมาลฮอนแทนบำรายุนมันลุกเจ้าสันติสัญญาไม่ปวนประมวลแต่สันติแต่สบายแต่สปรามดังสันติสัญญาปีปวนปรามนุเต้ให้ดำไปลุกสันติสัญญาช้าช้าบ้านใครแต่ลุกเจ้าสันติสัญญาบำเพ็ญมันแทนปีปวนปรามจิมอนสั้นดำไปลบสันติสัญญาปีปวนปรามขมายเตรียมลงรับอาภิบาลหุ่นแสนปักประชิดจนยุ่น
ាណិយមដែលប្រថាប់ប្រាលើសន្ធិសញ្ញា2005ប្រឆាំងកិច្ចប្រព្រឹត្តប៉ារី$23 1991ព្រោះរបបរាជាណិយមទី2ជារបបរាជាណិយមបម្រើយួននៅក្នុងរបបយួនបែបនេះប្រជាជាតិខ្មែរពុំអាចគោរពកិច្ចប្រព្រឹត្តប៉ារីបានទេតើសង្គ្រាមប្រេងចាំបាច់ឬទេសម្រាប់រំដោះជាតិវាអាស្រ័យលើប្រតិកម្មខនសែនបកប្រជាជនយួនអាណានិគមព្រោះសង្គ្រាមប្រេងជាមធ្យោបាយធ្វើឲ្យអ្នកដឹកនាំបកជាតិដាច់ការភ័យស្លោស្លង់រត់ឆ្លេះឆ្លាចេញពីអំណាចមុនមានការផ្ទុះបាតកម្មស៊ូណាមីទោះនៅក្នុងសតវត្សទី20សតវត្សទី21ក៏ដោយក៏សង្គ្រាមប្រៃឬសង្គ្រាមក្រុងនៅតែមានប្រសិទ្ធភាពដដែលនៅក្នុងសតវត្សទី21ការបំផិត20ខ្លាចថាមានសង្គ្រាមប្រៃឬសង្គ្រាមក្រុងគឺជាសង្គ្រាមចិត្តសាស្ត្រប្រជាជាតិខ្មែរត្រូវតែប្រុងប្រៀបខ្លួនដើម្បីងើបត្រូវនាំគ្នាថ្លឹងថ្លែងពីផលវិបាកនៃវិនាសកម្មឬមនុស្សជាតិជាចាំបាច់សិនតែប្រជាជាតិខ្មែរមានសិទ្ធិទទួលឯករាជ្យតាមគ្រប់មធ្យោបាយទោះជាមានគ្រោះថ្នាក់ដល់ជីវិតក៏ដោយអ្វីជាបញ្ហាគឺជាសកម្មភាពមិនគោរពច្បាប់មិនគោរពបញ្ជារបស់រដ្ឋអំណាចកញ្ចះបរទេសខ្ញុំកញ្ចះយួនដូចជាប្រជាជាតិមិនត្រូវទទួលស្គាល់បង្គោលព្រំដែនគោះតាមសន្ធិសញ្ញាបំពេញបន្ថែមនោះទេដើម្បីទាមទារកោះត្រល់ឲ្យនៅជាកោះខ្មែររដ្ឋាភិបាលត្រូវតែប្តឹងទៅអង្គការសហប្រជាជាតិដោយយកប្រទេសបារាំងជាអាជ្ញាកណ្តាលប្រជាពលរដ្ឋនៅខេត្តត្បូងឃ្មុំត្រូវតែនាំគ្នាបន្តដាំដំណាំគម្រាមថយនៅលើដីរបស់ដូនតាខ្មែរខ្មែរត្រូវធ្វើបាតកម្មស៊ូណាមីស្របតាមកិច្ចព្រមព្រៀងប៉ារី$23 1991ទាមទារឲ្យហ៊ុនសែននិងយួនលុបសន្ធិសញ្ញាចាស់ចាស់ចោលចេញជាផ្សេងខ្មែរមិនត្រូវនាំគ្នាទៅបោះឆ្នោតឲ្យអំណាចទៅហ៊ុនសែនសំរាសីកានសខាទេបើប្រទេសកម្ពុជាពុំទាន់បានឯករាជ្យហើយប្រជាជាតិខ្មែរពុំទាន់មានសិទ្ធិសេរីភាពក្នុងការអនុវត្តលទ្ធិប្រជាធិបតេយ្យទាហានប៉ូលីសនគរបាលកងរាជអាវុធហត្ថក៏មិនត្រូវគោរពបញ្ជាមេទ័ពដែលក្បត់ជាតិហើយធ្វើការបង្ក្រាបប្រជាជាតិខ្មែរជាលក្ខណៈអាជាតិនោះទេរាជការទូតខ្មែរក៏ត្រូវឈប់គោរពបញ្ជាហ៊ុនសែននាយករដ្ឋមន្ត្រីចៅក្នុងនាមបណ្ឌិតសការការពារមានទូប្រទេសខ្មែរអ្នករដ្ឋការខ្មែរមិនត្រូវគោរពបទបញ្ជាណាដែលមានន័យផ្ទុយពីប្រជាជាតិត្រូវបំផ្លាញវត្តមានយួនជាអាណានិគមក្នុងស្ថាប័នរដ្ឋខ្មែរត្រូវនាំគ្នាជេរប្រតិកដាក់បណ្ដាសាលើក្រុមហ៊ុនសែនសំរងស៊ីកែនសខាឲ្យរឹតតែខ្លាំងដើម្បីឲ្យវាអាម៉ាស់ចុះចេញពីដំណែងព្រោះពួកវាជាជនក្បត់ជាតិប្រជាជាតិជាពិសេសយុវជនមិនត្រូវរៀនរ៉ៃទេមិនត្រូវរងចាំកន្លះសតវត្សទៀតព្រោះគេបានទទួលភាពវេទនា36ឆ្នាំមកហើយដូច្នេះត្រូវតែទាមទារឲ្យយួននិងរដ្ឋាភិបាលខ្មែរគោរពកិច្ចព្រមព្រៀង$23 1991ជាដាច់ខាតគឺអនុវត្តនិងគោរពអ្វីអ្វីដែលមានចែងនៅក្នុងកិច្ចព្រមព្រៀងនេះដែលជាមូលដ្ឋានច្បាប់របស់អន្តរជាតិសម្រាប់ដោះស្រាយបញ្ហាខ្មែរព្រោះនៅជាធរមានជានិច្ចខុសពីសម្ដីជាកញ្ញរិទ្ធដែលនិយាយថាកិច្ចព្រមព្រៀងនេះស្លាប់បាត់ទៅហើយយួនអាណានិគមនៅហ៊ុនសែនកញ្ចះយួននិងសំរងស៊ីកានសខាកំសាកមិនហ៊ានលើកយកកិច្ចព្រមព្រៀងនេះមកជជែកគ្នាអនុវត្តទេព្រោះពួកវាបំរើប្រយោជន៍ផ្ទាល់ខ្លួនដូច្នេះហ៊ុនសែនបកប្រជាជនបកសង្គ្រោះចោលនឹងរបបរាជានិយមទី2ជារបបក្បត់ជាតិខ្មែរពួកវាត្រូវតែដើរចេញពីអំណាចហើយប្រគល់អំណាចឲ្យប្រជាជាតិវិញដើម្បីប្រជាជាតិដោះស្រាយឬបំរាស់ធ្វើឲ្យសម្រេចអ្វីៗដែលប្រជាជាតិចង់បានអ្នកឬបំរាស់គឺប្រជាជាតិខ្មែរក្នុងស្រុកមានកម្មករកសិករដែលត្រូវតែបន្តដាំដំណាំលើដីដូនតាខ្មែរដូចជានៅខេត្តត្បូងឃ្មុំស្វាយរៀងតកៅឡាកំហុសគឺហ៊ុនសែនបកប្រជាជនមិនលុបសន្ធិសញ្ញាចាស់ចាស់ចោលហើយមិនហ៊ានអនុវត្តតាមអ្វីៗដែលមានចែងនៅក្នុងកិច្ចព្រមព្រៀងប៉ារីតែជាបម្រើអាណានិគមយួនទៅវិញបង្ក្រាបប្រជាជាតិខ្មែរធ្វើរដ្ឋប្រហារឆ្នាំ1997ធ្វើការបោះឆ្នោតដោយបន្លំឆ្នាំ1998 2003 2008 2013អាជីវករត្រូវតែចូលរួមគុំទទួលលុបសម្លេងយួនដែលយួនវានាំមកលើបញ្ចូលជាតិគីមីសម្រាប់ខ្មែរអ្នករដ្ឋការមិនត្រូវសម្រួលក្រ
ដាសនាមឲ្យជិតជិតយួនខុសច្បាប់តាមអំពើពុករលួយនោះឡើយទីតូលីសនគរបាលកងនេះអវត្តត្រូវការពីទឹកដីខ្មែររក្សាសន្តិសុខប្រជាជាតិព្រោះជាករណីកិច្ចចម្បងព្រោះពួកគេជាប្រខែរបស់រដ្ឋខ្មែរខ្មែរក្រៅស្រុកនៅអឺរ៉ុបនៅសហរដ្ឋអាមេរិកនៅអូស្ត្រាលីត្រូវតែនាំគ្នាធ្វើអ្វីៗក្នុងទិសដៅរំដោះប្រទេសនិងរំដោះប្រជាជាតិសិនគឺដេញយួនដេញហ៊ុនសែនជន់ក្បត់ជាតិផ្ដាច់ការដេញនយោបាយសំរងស៊ីកានសខាសុំប្រលប់សក្តិភូមិពលគឺកំហាលរំគ្នាគិតពីប្រយោជន៍ផ្ទាល់ខ្លួនត្រូវគិតពីប្រយោជន៍ប្រទេសជាតិរំដោះប្រទេសកម្ពុជាពីយួនឲ្យបានឯករាជ្យសិនការរំដោះជាតិជាកតបកិច្ចនៃបកនយោបាយនានាផងដែរគុណធម៌នៃអង្គការសង្គមស៊ីវិលនៅក្នុងការរំដោះកម្ពុជាជាអង្គការការពារនៅរងគ្រោះក្នុងគ្រប់វិស័យក្នុងសង្គមកិច្ចសេដ្ឋកិច្ចជួយអប់រំវិស័យច្បាប់ជូនប្រជាជាតិជួយលើកកម្ពស់សិទ្ធិសេរីភាពផ្នែកជាមនុស្សជាតិតវ៉ាមិនយល់ព្រមទទួលយកច្បាប់កម្រិតសេរីភាពអង្គការសង្គមស៊ីវិលបដិវត្តការជួបមានការសន្យាកិច្ចងើបជាមួយអង្គការសង្គមស៊ីវិលនានាទាំងអស់ក្នុងគោលដៅការពារសិទ្ធិសេរីភាពនៃមនុស្សជាតិព្រោះរដ្ឋាភិបាលម្នាក់ឯងពុំអាចកសាងប្រទេសបានគ្រប់ជ្រុងជ្រោយទេគេត្រូវការជំនួយពីវិស័យឯកជនផងនៅវិស័យសង្គមស៊ីវិលផងប៉ុន្តែមិនត្រូវគោរពតាមបញ្ជានៃរបបផ្ដាច់ការដើម្បីវាយបង្ក្រាបប្រជាជាតិដែលរៀបបម្រាស់ដើម្បីឯករាជ្យសិទ្ធិសេរីភាពនោះទេត្រូវចាត់ចែងនិគមជនយួនខុសច្បាប់ទីហ៊ានគឺត្រូវការពារព្រំប្រទល់ពុំមែនការពារបុគ្គលឬគ្រួសារជនផ្ដាច់ការនោះទេដោយយកទឹកចិត្តប្រឡាញ់ជាតិយកអាវុធយុទ្ធភណ្ឌទៅតតាំងជាមួយសត្រូវមិនត្រូវគោរពបញ្ជាមេក្បត់ជាតិដើម្បីបង្ក្រាបប្រជាជាតិឯងដែលខំជាតិទឹកដីជាគេដំណើរពីចំដាប់ដាច់ជួនឬទាមទារឲ្យរដ្ឋដោះស្រាយបញ្ហាសិទ្ធិសេរីភាពនោះទេនគរបាលក៏មានភារកិច្ចការពារសន្តិសុខក្នុងប្រទេសក្នុងក្រុងស្រុកខេត្តឃុំធ្វើឲ្យមានការគោរពច្បាប់គឺជាការនៃកិច្ចប្រកបដោយកិត្តិយសកងកម្លាំងខាងលើអាចជាកម្លាំងចល័តតាមផ្លូវតាមខេត្តតាមក្រុងដើម្បីរក្សាសន្តិសុខលើផ្ទៃប្រទេសទាំងមូលនៅពេលដែលប្រជាជាតិទាមទារឯករាជ្យពីអាណានិគមអ្នករដ្ឋការមិនត្រូវបម្រើរដ្ឋអំណាចអយុត្តិធម៌ផ្លាច់ការពុករលួយទេត្រូវបម្រើប្រយោជន៍សាធារណៈព្រោះគេស៊ីប្រខែជាតិបាទស្រុកខ្មែរខ្លាជាខ្ញុំបញ្ជាក់គេអ្នករដ្ឋការត្រូវតែចូលរួមរំដោះប្រទេសមិនត្រូវប្រព្រឹត្តអំពើពុករលួយជាហេតុនាំឲ្យប្រជាជាតិរងគ្រោះទេកសិករខ្មែរក៏ត្រូវងើបជាតិយុត្តិធម៌ក្នុងការប្រកបរបរនិងរកផលិតផលដែរគេត្រូវបរិហារនិងបំផ្លាញទំនិញយួនដែលមានជាតិគីមីដែលបំផ្លាញគុណភាពសុខភាពប្រជាជាតិខ្មែរគេជាអ្នកការពារទឹកដីនៅតាមព្រំប្រទល់ដូចជានៅខេត្តត្បូងឃ្មុំកំពង់ចាមស្វាយរៀងតាកែវព្រៃវែងរតនគិរីមណ្ឌលគិរីឡាក់បដិវត្តការជួបនិងបំផុសបំផុលយុវជនឲ្យងើបការពារទឹកដីខ្មែរដែលរដ្ឋាភិបាលហ៊ុនសែនបកប្រជាជនយួនក្បត់ជាតិកាត់ទៅឲ្យយួនហាណូយដោយមិនគោរពរដ្ឋធម្មនុញ្ញមិនគោរពផែនទីដែលខ្មែរបានតំកល់នៅអង្គការសហប្រជាជាតិក្រោយពីបានឯករាជ្យមិនគោរពកិច្ចព្រមព្រៀងប៉ារីសថ្ងៃ23តុល្លារ1991ពលគឺពួកវាខ្លាចយួនមិនហ៊ានលើកយកបញ្ហាព្រំដែនខ្មែរយួនទៅដាក់ក្នុងអង្គការសហប្រជាជាតិទេប្រជាជាតិខ្មែរត្រូវដេញហ៊ុនសែនបកប្រជាជនឲ្យវាប្រគល់អំណាចឲ្យប្រជាជាតិដើម្បីបំពេញមុខងារនេះជាមួយអង្គការសហប្រជាជាតិកម្មកតត្រូវតែនាំគ្នាក្នុងសាមគ្គីភាពជាមួយបដិវត្តនិងប្រជាជាតិខ្មែរដើម្បីគិតជាឯករាជ្យប្រទេសកម្ពុជាសិនព្រោះខ្លួនជាកូនចៅប្រជាជាតិខ្មែរទាំងមូលដែលមានការលើកកិច្ចចូលរួមការពារទឹកដីនៃប្រជាជាតិខ្មែរទាំងអស់គ្នាអាជីវករអាចមានទំនិញស្នាអាជីវកម្មក្នុងក្របខ័ណ្ឌច្បាប់មិនត្រូវយកទំនិញមានជាតិគីមីដើម្បីសម្លាប់អតិថិជនខ្មែរដោយទំនិញមកពីស្រុកយួននោះឡើយស្ថានទូតនានាគឺគេមានវិជ្ជាជីវៈគេត្រូវតែគោរពវិជ្ជាជីវៈបម្រើប្រជាជនខ្មែរមិនត្រូវបម្រើយួនដូចហៅប្រាំហៅរដ្ឋមន្ត្រីការបរទេសខ្មែរបម្រើប្រជាជននោះឡើយប្រជាជាតិខ្មែរត្រូវជំនះដំណងបរទេសជាមុនសិនមុននឹងងើបធ្វើបាតកម្មស៊ូណាមីដើម្បីសញ្ញួតដឹងហ៊ុនសែនបកប្រជាជនក្បត់ទៀតបាត
កម្មសុនាមីគឺដើម្បីឯករាជ្យនៃរបបផ្ដាច់ការនិងត្រូវតែកើតមានជាដាច់ខាតប្រជាជាតិខ្មែរនិងយុវជនត្រូវតែប្រុងប្រៀបខ្លួនងើបគ្រប់ទិសទីទោះជាមានការបង្ហូតឈាមក៏ដោយព្រោះប្រជាជាតិខ្មែរមានសិទ្ធិនិងការអនុញ្ញាតដើម្បីងើបយកឈ្នះអង្គការសហប្រជាជាតិជាស្ថាប័នការពារអន្តរជាតិជាតែងគោរពប្រយោជន៍នៃប្រជាជាតិនីមួយៗដែលជាសមាជិកតែអ្នកដឹកនាំប្រទេសនីមួយៗទេដែលចេះតែនាំគ្នាផ្ដាច់ការពុករលួយចង់បន្តអំណាចយូរជួនត្រាផ្ដាច់ការលើប្រជាជាតិខ្លួនឯងមិនគោរពច្បាប់ខ្លះមិនទាំងគោរពរដ្ឋធម្មនុញ្ញនៃប្រទេសខ្លួនឯងផងប្រជាជាតិត្រូវតែហៅរកអង្គការសហប្រជាជាតិឲ្យទាន់ពេលនៅគ្រប់កាលៈទេសៈដើម្បីជួយការពារប្រជាជាតិខ្មែរដូចជាតាមរយៈការកោះប្រជុំក្រុមប្រឹក្សាសន្តិសុខជាដើមគឺក្រុមប្រឹក្សាសន្តិសុខនេះហើយដែលអាចដោះស្រាយជម្លោះរវាងប្រទេសនានាជាសមាជិកនៃអង្គការសហប្រជាជាតិឬរវាងអ្នកដឹកនាំផ្ដាច់ការក្បត់ជាតិនិងប្រជាជាតិដែលជាទីសន្តិសុខគឺអង្គការសហប្រជាជាតិដែលជាស្ថាប័នបញ្ចប់សង្គ្រាមសម្បោះបានក្នុងសន្តិភាពតាមរយៈការទូតបានប្រជាជាតិខ្មែរស្គាល់យុទ្ធការអន្តរជាតិបែបនេះហើយបើខ្មែរមានអ្នកដឹកនាំមិនក្បត់ជាតិមិនលោភលន់ដើម្បីបម្រើមហាជាតិផ្ទាល់ខ្លួននោះប្រជាជាតិខ្មែរអាចសម្រេចគោលដៅទាំងអស់ដូចខាងលើស្ដេចនិងរាជវង្សពុំត្រូវបម្រើជនដាច់ការដូចហ៊ុនសែនកញ្ជាជួនកញ្ជាបរទេសបែបនេះទេត្រូវមានការពារបរណភាពទឹកដីការពារសិទ្ធិសេរីភាពនិងលទ្ធិប្រជាធិបតេយ្យនៃប្រជាជាតិស្ដេចខ្មែរមិនបានគោរពអ្វីៗដែលជាឧត្តមគតិខាងលើនេះទេឬដូចដែលមានចែងក្នុងកិច្ចព្រមព្រៀងប៉ារីសថ្ងៃ23តុលានោះទេបកនយោបាយត្រូវបម្រើប្រទេសជាតិជាបឋមបម្រើសិលធម៌យុត្តិធម៌សង្គមមិនត្រូវក្បត់ជាតិបម្រើបរទេសក្បត់ប្រជាជនខ្មែរនោះទេត្រូវគោរពឆន្ទៈប្រជាជាតិខ្មែរក្នុងក្របខ័ណ្ឌលទ្ធិប្រជាធិបតេយ្យត្រូវប្រឆាំងអាណានិគមយួនបច្ចុប្បន្នត្រូវប្រឆាំងអំពើផ្ដាច់ការខុនសែនពុំត្រូវសុំគំនុំជាមួយអាណានិគមយួនពុំត្រូវសុំគំនុំជាមួយជនផ្ដាច់ការអង្គរពុករលួយគឺពុំត្រូវធ្វើអ្វីៗតែផ្ទុយពីប្រជាជាតិបម្រើបកនយោបាយណាមួយដែលក្បត់ជាតិនោះឡើយសេចក្តីសន្និដ្ឋានតទៅដែលប្រជាជាតិខ្មែរត្រូវនឹងដេញរបបខុនសែនបកប្រជាជនយូនហើយព្រោះវាទុំបម្រើប្រទេសកម្ពុជានិងប្រជាជាតិខ្មែរទេមានកិច្ចព្រមព្រៀងប៉ារីសថ្ងៃ23តុលា1991តែបែរជាមិនគោរពហើយបែរជាធ្វើសន្ធិសញ្ញាបំពេញបន្ថែមជាង5ជាមួយយូនផ្ដល់សុពលភាពទៅលើសន្ធិសញ្ញាខុសច្បាប់អយុត្តិធម៌ធ្វើឲ្យខ្មែរបាត់ទឹកដីសន្ធិសន្ធោមិនតែប៉ុណ្ណោះខុនសែនបានប្រជាជនយួនបណ្ដោយឲ្យជនជាតិយួនចូលមករស់នៅក្នុងស្រុកខ្មែរគ្រប់ទិសទីអត់គោរពច្បាប់អន្តោប្រវេសន៍ខ្មែរទេប្រជាជនខ្មែរត្រូវតែងើបប្រឆាំងខុនសែនបានប្រជាជនប្រឆាំងយួនឈ្លានពានដើម្បីប្រជាជនខ្មែរអាចការពារឯករាជ្យកម្ពុជានិងការពារសិទ្ធិសេរីភាពដើម្បីអនុវត្តលទ្ធិប្រជាធិបតេយ្យបាត់ត្រូវគោរពបទបញ្ជាហ៊ុនសែនសំរងស៊ីនៃតប្រជាជនបកសង្គ្រោះជាតិយួនដែលបោកបញ្ឆោតជាវប្បធម៌សន្តិភាពគ្រប់មាត់ប្រជាជាតិនោះទេប្រជាជាតិខ្មែរជាមនុស្សជាតិចេះគិតចេះពិចារណាពុំមែនជាសត្វដែលឆានទេខ្មែរត្រូវធ្វើអ្វីៗក្នុងការគោរពសន្តិសម្បញ្ញជាតិខ្មែរគឺការពារឯករាជ្យប្រទេសកម្ពុជាដែលអាណានិគមយួនឲ្យបានសម្រេចដឹកជនក្បត់ជាតិហ៊ុនសែនបាក់ប្រជាជនឲ្យចេញពីអំណាចគឺកុំទុកយូរទៅអនាគតពុំនោះទេប្រទេសខ្មែរនឹងក្លាយជាប្រទេសលាវក្នុងសហព័ន្ធឥណ្ឌូចិនត្រួតត្រាដោយកុម្មុយនីស្តយួនហាណូយប្រជាជាតិត្រូវតែងើបអនុវត្តកិច្ចព្រមព្រៀងប៉ារី23តុលា1991ជាដាច់ខាតប្រជាជាតិនឹងមានអន្តរជាតិជួយជាខាងក្រោយគឺត្រូវបង្កើតរបបថ្មីមួយដោយចាក់គ្រឹះឲ្យស្របតាមអ្វីៗដែលមានចែងក្នុងកិច្ចព្រមព្រៀង23តុលាឲ្យចូលទៅក្នុងរដ្ឋធម្មនុញ្ញគណៈបកថ្មីនានាគឺត្រូវបម្រើឆន្ទៈប្រជាជាតិពុំមែនដើម្បីបង្កប់បញ្ជាលើមតិឆន្ទៈនិងសតិសម្បជញ្ញៈនៃប្រជាជាតិខ្មែរនោះឡើយនយោបាយពុំមែនមានគោលដៅបម្រើគ្រួសាររៀងៗខ្លួនដូចជាបម្រើគ្រួសារសេអនុគ្រួសារញឹកជូឡុងគ្រួសារសំរងស៊ីកែមសខាឬក៏គ្រួសារជនក្បត់ជាតិហ៊ុនសែននោះឡើយ
ខ្ញុំនិយាយនេះព្រោះសំរាសីជាស្វាមីអ្នកស្រីជូឡុងសោមេរាដែលជាកូនស្រីនៃលោកញ៉ាត់ជូឡុងជាគ្រួសារដំឡោកនៃគ្រួសារសេអនុផ្លាក់បដិវត្តការជុកមិនយល់ព្រមឲ្យគ្រួសារសន្តិភូមិមកប្រាប់ប្រជាជាតិខ្មែរទុកប្រទេសខ្មែរឲ្យនៅជាអាណានិគមយួរជាដាច់ខាតបដិវត្តការជុកគឺបំរើគ្រួសារខ្មែរទាំងអស់ជាប្រជាជាតិខ្មែរគ្មានប្រជាពិភពហើយខំបង្ហាញការពិតគ្រប់ទិសទីឲ្យខ្មែរយល់មិនលាក់លៀមខ្មែរត្រូវក្តួលរំលំរបបផ្ដាច់ការហ៊ុនសែនក្បត់ជាតិបម្រើយួនសប្តាហ៍ថ្ងៃនិងត្រូវដេញអាណានិគមយួនឲ្យចេញពីស្រុកខ្មែរទៅខ្មែរអាចកសាងស្ថាប័នឯករាជ្យមានសមត្ថភាពបម្រើប្រយោជន៍និងប្រទេសខ្មែរនិងប្រជាជាតិខ្មែរទាំងនេះគឺជាគោលដៅនៃបដិវត្តការឈូកព្រោះជាគោលដៅនៃប្រជាជាតិខ្មែរព្រោះសប្តាហ៍ថ្ងៃយួនហាណូយអាចយកកោះខ្មែរបានយកទឹកដីព្រមប្រទល់ខ្មែរបានព្រោះអ្នកដឹកនាំខ្មែរភ្លឺក្បត់ជាតិមិនហ៊ានលុបសន្ធិសញ្ញា1982-85ដោយតែកិច្ចព្រមព្រៀងប៉ារីសថ្ងៃ23 ដុល្លារ 1991តម្រូវឲ្យធ្វើតែគេតែជានាំគ្នាក្បត់ជាតិបង្កើតសន្ធិសញ្ញាបំពេញបន្ថែម2005បម្រើមហិច្ឆតាយួនហាណូយទៅវិញបដិវត្តការឈូកនៅតែបន្តហើយអ្នកដឹកនាំទាំងអស់លូកថាជាអាក្បត់ជាតិទោះជាស្ដេចជានាយករដ្ឋមន្ត្រីចៅជាប្រធានសភាចៅឬជាប្រធានឬជាអនុប្រធាននៃគណៈបក្សសង្គ្រោះជាតិយួនក៏ដោយខ្មែរត្រូវហ៊ានមើលងាយមើលថោកពួកវានៅពេលដែលពួកវាកំពុងរស់មានជីវិតដើម្បីធ្វើឲ្យពួកវាឈឺក្បាលស្លាប់តៃហោងដើម្បីស្រុកខ្មែរបានឯករាជ្យប្រជាជាតិខ្មែរមានករណីកិច្ចត្រូវខំជួយគិតពិចារណាស្វែងរកយុទ្ធវិធីរំដោះប្រទេសនិងរំដោះប្រជាជាតិឲ្យបានសម្រេចសិនទាំងអស់គ្នាជាមួយប្រជាជាតិដោយប្រជាជាតិនិងដើម្បីប្រជាជាតិគឺជាមួយបដិវត្តការឈូកក្នុងក្របខ័ណ្ឌក្រមព្រឹក្សាជាតិអន្តរការក្នុងរយៈពេលតែ2ឬ3ឆ្នាំយ៉ាងយូរទើបយើងនាំគ្នាប្រគល់សិទ្ធិសេរីភាពឲ្យប្រជាជាតិខ្មែរអនុវត្តលទ្ធិប្រជាធិបតេយ្យគោរពសិទ្ធិសេរីភាពដូចដែលមានចែងនៅក្នុងកិច្ចព្រមព្រៀងប៉ារីសថ្ងៃ23 ដុល្លារ 1991ចេញយោប្រជាជាតិខ្មែរចេញយោបដិវត្តការជុំចេញយោក្រុមប្រឹក្សាជាតិអន្តរការជំរាបលាបងប្អូនជនរួមជាតិដែលស្ដាប់ប្រជុំបដិវត្តការជុំទាំងក្នុងស្រុកទាំងក្រៅស្រុកសូមអរគុណ។